្លាំងបាត់ប៉ារីសសែនជឺម៉ែនចាប់ផ្ដើមតាក់ទងទៅអាណាព្យាបាលតារាកំពូលក្រុមបាសេឡូណាម្នាក់ជំវិញការផ្ទេរមួយក្នុងខែមករាក្រុមប៉ារីសសែនជឺម៉ែនត្រូវបានគេរាយការណ៍ថាកំពុងចាប់ផ្ដើមធ្វើការពិភាក្សាជាមួយឪពុករបស់ខ្សែប្រយុទ្ធលីយ៉ូណែលមេស៊ីគណៈពួកគេព្យាយាមបញ្ចុះបញ្ចូលម្ចាស់ពានរង្វាន់បាឡុនដ័រ6សម័យកាលរូបនេះឲ្យចុះហត្ថលេខាលើកិច្ចព្រមព្រៀងដំបូងមួយមុនពេលទីផ្សារដោះដូរកីឡាករបើកឡើងវិញនាខែមករាខាងមុខជាក់ស្ដែងមេស៊ីដែលបានចំណាយពេលស្ទើរតែពេញមួយអាជីវកម្មរបស់គេនៅក្នុងបាសេឡូណាហាក់បានធ្វើឲ្យក្រុមយេអេស្ប៉ាញក៏ដូចជាអ្នកគាំទ្រនៅទូទាំងពិភពលោកមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងអំឡុងរដូវក្តៅនេះបន្ទាប់ពីរូបគេបានទាមទារសុំចាកចេញដោយសារតែមិនពេញចិត្តជាមួយនឹងប្រព័ន្ធគ្រប់គ្រងនៅអេតដីខេមនូតែទោះជាយ៉ាងណានៅទីបញ្ចប់មេស៊ីមិនអាចបង្ខំឲ្យមានការចាកចេញបាននោះទេហើយនឹងត្រូវស្នាក់នៅក្លឹបបន្តទៀតរហូតដល់ចុងបញ្ចប់រដូវកាលនេះព្រោះមិនចង់មានរឿងរ៉ាវជាមួយថ្នាក់លើរបស់ក្លឹបដែលអាចឡើងដល់តុលាការហើយយ៉ាងណាមិញវាត្រូវបានគេយល់ថាខ្សែប្រយុទ្ធអសង្ឃទានរូបនេះនឹងត្រូវអនុញ្ញាតឲ្យចុះកិច្ចព្រមព្រៀងដំបូងមុនជាមួយក្រុមដទៃផ្សេងទៀតនៅក្នុងខែមករាខាងមុខដោយសារកិច្ចសន្យាបច្ចុប្បន្នរបស់គេជាមួយក្លឹបបាសេឡូណានឹងត្រូវផុតកំណត់ក្នុងខែមិថុនាឆ្នាំក្រោយមិនតែប៉ុណ្ណោះយោងតាមរបាយការណ៍ចុងក្រោយមួយពី ESPN បានបង្ហាញថាប៉ារីសសែនជឺម៉ែនពេលនេះធ្វើការតាក់ទងជាមួយលោកចចមេស៊ីដែលត្រូវជាឪពុកនិងទីភ្នាក់ងារផ្ទាល់ខ្លួនរបស់មេស៊ីរួចរាល់ហើយដើម្បីប្រកាសពីចេតនារបស់ពួកគេក្នុងការចុះហត្ថលេខាជាមួយតារាឆ្នាំរូបនេះលើពីនេះវាត្រូវបានគេយល់ថាប៉ារីសសែនជឺម៉ែនទំនងជាក្លឹបតែមួយគត់នៅលើពិភពលោកដែលអាចមានលទ្ធភាពទទួលយកការចំណាយលើប្រាក់ឈ្នួលដ៏ច្រើនមហាសាលរបស់មេស៊ីបានប្រាប់ត្រង់ត្រង់ឥតលាក់លៀមទើស្តេហ្គែនចង់បន្តដំណើរជាមួយបាសេឡូណាទោះត្រូវប្រឈមមុខជាមួយការខាតបង់មួយក្រុមអ្នកមានបុណ្យ FC បាសេឡូណាកំពុងតែរៀបចំវិធានការក្នុងការកាត់បន្ថយប្រាក់ពលកម្មសម្រាប់កីឡាកររហូតដល់ 30% នៃប្រាក់ពលកម្មដើមដើម្បីទប់ស្កាត់ការខ្សែទុនព្រោះតែវិបត្តិហិរញ្ញវត្ថុក៏ប៉ុន្តែគម្រោងមួយនេះមិនទាន់សម្រេចជាផ្លូវការបានឡើយទេទន្ទឹមនឹងនេះផងដែរអ្នកចាំទី Mark Andre Ter Stegen បែរជាមិនស្ទាក់ស្ទើរក្នុងការបន្តចុះកងត្រាថ្មីជាមួយក្រុមរហូតដល់ចុងខែមិថុនាឆ្នាំ2025ទោះបីជាដឹងថាអាចខាតបង់ប្រាក់ចំណូលពីក្លឹបរហូតដល់ 30% ក្តីដោយឡែកមូលហេតុដែលបានដាល់ឲ្យអ្នកចាំទីអាល្លឺម៉ង់ធ្វើការសម្រេចចិត្តដោយមិនស្ទាក់ស្ទើរនោះគឺលោកចង់បន្តដំណើរនិងឈ្នះពានរង្វាន់ជាមួយបាសេឡូណាយូរឆ្នាំទៅមុខទៀតបាសេឡូណាបានខ្លាចជាផ្ទះរបស់ខ្ញុំក៏ដូចជាគ្រួសាររបស់ខ្ញុំផងដែរពួកយើងគឺពិតជាទទួលបានភាពសប្បាយរីករាយនិងកក់ក្តៅខ្លាំងមែនទែននៅទីនេះទាំងនៅលើទីលានប្រកួតនិងក្រៅទីលានហេតុដូច្នេះហើយទើបខ្ញុំធ្វើការសម្រេចចិត្តបែបនេះនេះបើតាមសារបង្ហោះរបស់ទើស្តេហ្គែននៅលើគេហទំព័របាសេឡូណាខ្ញុំនៅតែចង់បន្តដំណើរជាមួយបាសេឡូណាយូរឆ្នាំទៅមុខទៀតហើយវាគ្មានអ្វីដែលសប្បាយដោយការឈ្នះពានរង្វាន់ជាមួយក្រុមបាសេឡូណាសោះឡើយជាពិសេសទៅទៀតនោះអ្នកគ្រប់គ្រងនៅទីនេះតែងតែធ្វើឲ្យខ្ញុំមានអារម្មណ៍កក់ក្តៅប្រៀបដូចជាគ្រួសារតែមួយថែមទៀតហើយខ្ញុំនឹងគ្មានថ្ងៃអាចបំភ្លេចវាបាននោះទេហាវើតលើកហេតុផលច្បាស់ច្បាស់ដែលធ្វើឲ្យគេហ៊ានលះបង់ក្លឹបកំពូលមួយនេះហើយដើរចូលឆែលស៊ីជំនួសវិញកីឡាករកាយហាវើតមានការបង្ហាញថារូបគេពេញចិត្តជាមួយនឹងការផ្លាស់ប្ដូរមកកាន់ក្រុមតោខៀវឆែលស៊ីនៅរដូវក្តៅនេះដោយសារតែមើលឃើញពីចក្ខុវិស័យរបស់ក្លឹបហើយតាមទាំងបានមើលឃើញនៃឥទ្ធិពលរបស់គ្រូបង្វឹកលោក Frank Lampard នៅឯទឹកដី Stamford Bridge ផងដែរជាក់ស្ដែងកីឡាករវ័យ21ឆ្នាំរូបនេះបានសម្រេចចិត្តផ្លាស់ប្ដូរពីក្រុម Bayer Leverkusen ទៅកាន់ក្រុម Chelsea ក្នុងកិច្ចព្រមព្រៀងមួយដែលមានតម្លៃខ្លួនប្រមាណ71លានផោនកាលពីខែកញ្ញាមិនតែប៉ុណ្ណោះវាត្រូវបានគេយល់ថាក្រុម Bayern Munich ក៏បានបង្ហាញចំណាប់អារម្មណ៍យ៉ាងខ្លាំងរបស់ពួកគេទៅលើខ្សែបម្រើរូបនេះផងដែរស្របពេលរូបគេត្រូវបានចាត់ទុកថាជាកីឡាករវ័យក្មេងឆ្នើមបំផុតម្នាក់នៅក្នុងក្របខ័ណ្ឌ Bundesliga តែទោះជាយ៉ាងណាកាយ Havertz បានសារភាពថារូបគេមានមហិច្ឆតាជាមួយក្រុមតោខៀវហើយគេក៏គ្រងនឹងឈ្នះពានរង្វាន់លីកពូលអង់គ្លេសរួមជាមួយនឹងក្រុមកីឡាករវ័យក្មេងរបស់លោក Lampard នៅរដូវកាលនេះផងដែរលើពីនេះកាយ Havertz បានប្រាប់ Sport Bild ថាវាសំខាន់សម្រាប់ខ្ញុំដែលត្រូវជ្រើសរើសយកក្លឹបមានចក្ខុវិស័យត្រឹមត្រូវហើយវាក៏ជាការផ្លាស់ប្ដូរដ៏គួរឲ្យរំភើបមួយផងដែរយើងជាក្រុមដែលមានកីឡាករវ័យក្មេងៗនិងសម្បូរទៅដោយសមត្ថភាពយើងចង់កសាងអ្វីមួយនៅទីនេះហើយនឹងប្រយុទ្ធដើម្បីវាទាំងនេះហើយដែលជាការជំរុញខ្ញុំយ៉ាងច្រើន
ហើយបន្តមកគឺជាការឈ្នះពានរង្វាន់ជាមួយ Chelsea Mandzukic ហាក់មានបំណងដើរចូលក្លឹបនៅ La Liga មួយនេះវិញក្រោយបដិសេធសំណើធំធំពីនៅ Premier League ខ្សែប្រយុទ្ធ Mario Mandzukic គ្រងនៅបញ្ចប់ភាពទំនេររយៈពេល6ខែរបស់គេដោយចូលរួមជាមួយក្រុម Celta Vigoក្នុងការផ្ទេមួយដោយឥតគិតថ្លៃបន្ទាប់ពីត្រូវបានគ្រីការថាបានបដិសេធសំណើពីសំណាក់ក្រុមនៅក្របខ័ណ្ឌព្រីមលីកចំនួន2រួចមកជាក់ស្ដែងក្លាកោវ័យ34ឆ្នាំរូបនេះបានផុតកុងត្រាជាមួយក្រុមខ្វាត់ថារីកាលពីដើមឆ្នាំកន្លងទៅខណៈរូបគេនឹងមានសិទ្ធិចូលរួមជាមួយក្លឹបដទៃទៀតក្នុងនាមជាក្លាកោដែលគ្មានអំឡែកខ្លួននៅពេលទីផ្សារដោះដូរក្លាកោត្រូវបើកឡើងវិញនៅខែមករាខាងមុខនេះមិនតែប៉ុណ្ណោះរបាយការណ៍ចុងក្រោយមួយបានបង្ហាញថាទាំងក្រុម Aston Villa និងក្រុម West Ham សុទ្ធសឹងតែចង់ផ្តល់ជូនក្លាករសញ្ជាតិក្រូអាតនៅឱកាសមួយដើម្បីមកលេងនៅក្នុងក្របខ័ណ្ឌ Premier League ប៉ុន្តែបើយោងតាម Di Marzio បានបញ្ជាក់ថា Mandzukic ធ្វើការបដិសេធចំពោះសំណើទាំងនេះវិញភ្លាមៗឥឡូវនេះក្រុម Celta Vigo ហាក់កំពុងនាំមុខគេដើម្បីទទួលបានការចុះហត្ថលេខាលើអតីតតារាឆ្នើមរបស់ក្រុម Bayern Munich Atletico Madrid និង Juventus រូបនេះបើទោះបីជាក្រុម Benevento និងក្រុម Fiorentina ក៏ចាប់អារម្មណ៍ក្នុងការនាំយកខ្សែប្រយុទ្ធរូបនេះត្រឡប់មកកាន់ទឹកដី Serie A វិញក៏ដោយលើពីនេះវាត្រូវបានគេអះអាងទៀតថា Zelta កំពុងស្ថិតក្នុងដំណាក់កាលចរចាជាមួយ Mandzukic គណៈកីឡាករវ័យ34ឆ្នាំរូបនេះផ្ទាល់ក៏បានបង្ហាញពីចំណាប់អារម្មណ៍របស់គេក្នុងការផ្លាស់មកចូលរួមជាមួយក្រុមនៅក្របខ័ណ្ឌ La Liga មួយនេះផងដែររ៉ូណាល់ Koeman ដាក់បញ្ចូលកីឡាករបាសេឡូណា២រូបផ្សេងទៀតទៅក្នុងបញ្ជីខ្មៅរបស់ក្រុមដែលត្រូវវាយចេញក្នុងខែមករាខាងមុខផែនការរបស់គ្រូបង្វឹកលោករ៉ូណាល់ Koeman សម្រាប់ការផ្លាស់ប្តូរទ្រង់ទ្រាយធំទៅលើក្រុមបាសេឡូណាកំពុងបន្តដំណើរការនៅរដូវកាលនេះខណៈវាត្រូវបានគេយល់ថាតារាឆ្នាំរបស់ក្រុម២រូបផ្សេងទៀតត្រូវដាក់ចូលក្នុងបញ្ជីខ្មៅដើម្បីត្រៀមលក់ចេញក្នុងទីផ្សារដោះដូរកីឡាករខាងមុខជាក់ស្ដែងលោក Koeman បានបង្ហាញពីភាពខកចិត្តយ៉ាងខ្លាំងនៅអំឡុងរដូវក្តៅនេះបន្ទាប់ពីបរាជ័យក្នុងការចុះហត្ថលេខានាំយកខ្សែប្រយុទ្ធ Memphis Depay ពីក្រុម Lyon ស្របពេលដែលក្លឹបនៅអេស្ប៉ាញមួយនេះក៏កំពុងជួបប្រទះនូវបញ្ហាផ្នែកហិរញ្ញវត្ថុផងដែរប៉ុន្តែទោះជាយ៉ាងណាវាត្រូវបានគេយល់ថាគ្រូបង្វឹកសញ្ជាតិហូឡង់រូបនេះនៅតែបង្ហាញគោលដៅនាំយក Memphis Depay រួមទាំងខ្សែការពារ Eric Garcia ពីក្រុម Manchester City ផងដែរដែលវាតម្រូវឲ្យក្រុម Barcelona ចាំបាច់ត្រូវលក់ចេញតារាឆ្នើមពួកគេមួយចំនួនជាមុនសិននៅរដូវកាលដោះដូរកីឡាករដែលបើកឡើងវិញនៅខែមករាខាងមុខនេះហើយយ៉ាងណាមិញក្នុងចំណោមកីឡាករដែលអាចចាក់ចេញនៅខែមករាខាងមុខនេះត្រូវបានគេរាយការណ៍ថាអាចជា Ricky Pick និង Carles Alena ខណៈពួកគេហាក់មិនទទួលបានឱកាសលេងនោះទេពោលគឺចាប់តាំងពីកម្មដររបស់លោក Ronald Koeman គួរបញ្ជាក់ថា Pick បានបង្ហាញខ្លួនចំនួន12ដងកាលពីរដូវកាលមុនប៉ុន្តែខ្សែបម្រើរូបនេះទើបតែបានបង្ហាញខ្លួនត្រឹមតែ3នាទីប៉ុណ្ណោះក្នុងអំឡុងពេលប្រជែងដែលលទ្ធផល1ទល់នឹង0ក្រុមថ្មីជើងរបស់ Getafe ទន្ទឹមនឹងនេះ Alena ក៏ហាក់ទទួលបានភាពរីកចម្រើនគួរឲ្យកត់សម្គាល់ផងដែរដោយបង្ហាញខ្លួនបាន17ដងក្នុងរដូវកាល 2018-2019 ប៉ុន្តែសម្រាប់រដូវកាលនេះរូបគេអាចចូលលេងបានត្រឹមតែ6នាទីប៉ុណ្ណោះអំឡុងជ័យជំនះ2ទល់នឹង1ទៅលើក្រុម Dynamo នៅក្នុង Champions League នាពេលថ្មីៗកន្លងទៅទូនីគ្រូរីគុណខ្សែប្រយុទ្ធឆ្នាំ២រូបនេះកប់កប់មាត់ឬបង្ហាញស្ទាយអបអរក្របបាល់ខោតំណងខ្សែបម្រើទូនីគ្រូរបស់ក្លឹបរៀលម៉ាឌ្រីតបានសារភាពថាខ្លួនមិនគាំទ្រកីឡាករអូបាមីយ៉ាងនិងគ្រីស្មិនរឿងការធ្វើស្ទាយអបអរខោតំណងរបស់ពួកគេនោះទេជាក់ស្ដែងអូបាមីយ៉ាងបានធ្វើស្ទាយអបអរក្របបាល់របស់ខ្លួនដោយយកស្រោមមុខរបស់តួអង្គ Black Panther មកពាក់ក្នុងអំឡុងប្រកួតពានរង្វាន់ Europa League របស់ Arsenal ទៅនឹងក្រុមរេណេកាលពីឆ្នាំមុនគណៈជំនិច្ចការខ្សែប្រយុទ្ធសញ្ជាតិហ្គាបងរូបនេះក៏បានយកស្រោមមុខរបស់ Spider-Man បន្ទាប់បានសូត្របញ្ចូលទីអំឡុងលេងឲ្យក្រុម Borussia Dortmund ផងដែរទន្ទឹមនឹងនេះដែរ Griezmann បានធ្វើស្ទាយអបអរប្លែកពីគេផងដែរដោយបានយកក្បាច់រាំនៅក្នុងហ្គេម Fortnite មករាំតាមជាច្រើនលើកច្រើនសាបន្ទាប់ពីអាយរុកបានក្របបាល់សម្រាប់ក្រុមជំនួយជាតិបារាំងនិងក្រុម Atletico Madrid គណៈធនីគ្រូជឿជាក់ថាការធ្វើស្ទាយអបអរយ៉ាងឧឡារិកនេះមិនមែនជាគំរូល្អសម្រាប់កីឡាករក្មេងៗនោះទេមិនតែប៉ុណ្ណោះធនីគ្រូបាននិយាយថាប្រសិនបើមានការអបអរក្របបាល់ជាមួយនឹងការរាំរែកនិងរាំលក្ខណៈទាំងក្រុមខ្ញុំគិតថាទាំងនោះជារឿងពិតជាឈួតពេកហើយ
ហើយបើការអបអរជាមួយនឹងរបាំងមកវិញខ្ញុំរឹតតែមិនចូលចិត្តទៀតខ្ញុំមិនគិតថាជាគំនូលល្អទេវាគឺជារឿងដែលមិនសមហេតុផល